ឡងថតអីថតអីមួយហ៎ Hello hello សំឡេងអត់ថតធ្វើដែរមានសួតអស់គ្នាមកលេងសួនទីមើលចាខាងណាទីមើលចាខាងណាតាំងយូកាពីសំផស សួស្តីចាសួស្តីបងប្អូនគ្នាណាចាម៉េចតាណៃណាទេត្រូវជួយរង្វាន់ស្អាតណាស់បងខ្មៅសាច់ហើយខ្មៅតាដាដាក្តៅមួយថ្ងៃដាហាក្តៅមួយថ្ងៃបងស្រីពៅតលេងនៃណាបងទីត្រូវជូនរង្វាន់តាទីត្រូវជូនរង្វាន់តាមសំណពរស្អាតប្លែកលាករោបបងឥឡូវលាករោបអត់បានស្លៀកសំពត់បាត់ទេអត់ថត់មិញទេអត់ថតមើលនេះណានោះនេះថតណានេះថតទៅស្មានតែតើបធីតាចោះដាមកមើលមើលសួនបងធ្វើដំណើរទៅណាបងអូនស្រីអត់ប្រាប់ទេទុកឲ្យឆ្ងល់ក្រមុំបាំងតាំងយូគេថាអឺតាំងយូបងបាំងតាំងយូកាពីសំភោចង់ស្គមលេទេមីមីអូនបាំងតាំងយូសុំកុំគិតគូឬមួយបងចង់បាំងដែរតាំងយូអូនបាំងទឹកក្រនកាពីសំផងអឺពិបាកធ្វើអារម្មណ៍ធ្វើចិត្តនៅពេលដែលនាងខ្ញុំចូលមកដល់កន្លែងសួនផ្កាគេហៅថាជាប់ចំពាក់ហ៎បងជាប់ចំពាក់នឹងផ្កាទេត្រណូមានតអ្នកធ្លាប់មកកន្លែងនេះទេណាចាដែលស្គាល់អត់ប្រាប់ទីមិនមិនត្រូវទីទៅក្រែងលោត្រូវរង្វាន់ចាក្រែងលោត្រូវរង្វាន់មិនអឺគិតថាបងទៅលេងប៉ៃលិនមែនណូខុសបងខុសមិនមែនប៉ៃលិនទេទៅដល់ណាទីក្តារទៅដល់ណាទីអើតាបងប្អូនយើងចូលមើលច្រើនតាណៃណាបងប្អូនណៃណាគឺកាជាខ្ញុំស្អាតជានិចស្អាតជានិចស្ដេចបងខ្ញុំស្អាតម្ល៉េះស្អាតមែនតើមកឃើញតើនេះខ្ញុំຕົកព្រៃណាឃើញនៅណាបងឃើញនៅក្នុង YouTube ចាបងចាអូនកុនកុនកាន់ទៅចំនួនណាកាន់កុនកុនដល់អុកកាន់ម្ល៉េះអុកនោះកុនណាមិញមិញមិញចេះបាយក្រៅកន្លែងដើរទៅមុខមិញដើរទៅមុខមានថតទេច្រឡងថ្ងៃអូស្អាតណាស់ច្រឡងបុកគេក្លៀននៅកន្លែងណាទេបងស្ការអស់នៅហេឡូតាទៅមកណាអាទៅមកវិញរឿនសบายអត់បងសบายអូនអូអានេះក្ងោកូនស្អាតណាស់
មានដំរីមានអីដែរមីងប្រកាសក៏ទៅណាបងស្រីមកនួនអត់ទៅឆ្ងាយទេបងស្អាតដល់ហើយថតពេលតាយីមីងអាទេនោះក៏អាចស៊ីដែរកាន់នឹងទឿឲ្យមិនណាបងអត់ស្អាតទេប្រកដាសមើលខ្លួនមិនអីអាយូកងោកអត់តែនឹងគេឲ្យខោដល់តែដឹងអីមកមកមិនមែនទេបងអសบายទាំងអស់គ្នាអាចារ្យជុនពចៅអរគុណលោកតាអាចារ្យជំរាបសួរបាទចាបងអាទេនោះគេឲ្យឡើងអង្គុយថតបានណាអរគុណណារីមកអាណិតដៃកាមេរ៉ាណាស់ក្តៅណាស់បងបើអត់អីទេបងអត់អីទេអាម៉មណាត់ចិត្តណាត់ចិត្តអូននៅអូនៃណាទៅសំណាគេមិនអស់មិញទេបងម៉មឡូឡូកណ្ណាណោអូននៅកន្លែងណាទេស្អាតស្អាតអូននៅកន្លែងក្រៅទីប៉ណ្ណាគេណាបណ្ដំណាឆ្ងាយអូនជិតទៅនេះស្អាតមានអីខ្លះអូនស្អាតមែនមានឈុកមានអីជិតអោះនៅពោអត់នៅទីនេះដល់រួចដល់ចូលទៅងៅនៅទីមរៀបទីពីណាណាកោពូស្អាតពូស្អាតមកណាពូស្អាតមិញថាមិញកំពុងឡាយមើលមិញកំពុងឡាយពូឈប់មើលពូណាប់ចាហើយម៉េចបាត់យូរនឹកមែននឹកមែននិយាយមកតើអូនមើលតម្រៃនៅថកអាឡៃកងោកនេះមួយមកមកគាត់មើលអីមើលឃើញទេសភាពស្អាតណាណែអូននូនមកកាន់ទៅកាន់ចេះណាក្អុកក្អុកនូនកាន់កាមេរ៉ាមកអុកផងគាត់មកគាត់មកគាត់មកក្រោយមកគាត់មកមកនួនអត់ដាច់ក្អប់យកព្រែលនេះអើចាំថ្ងៃហ្នឹងណាស់ដាក់ឆាត់អូលងឹតមុខអត់ខើញចង់ស្អាតទេខ្លួនហ្នឹងវាលងឹតមុខក៏វាអត់ខើញសោះទៅកន្លែងចំហើយចំហើយមកការស្អាតណាស់អត់គ្នាយើងដឹងមកហើយខ្ញុំអ្នកកាន់កាមេរ៉ាអរអស់នេះកូនយកទៀតបានដល់ទៅហើយមកណានេះដំរីចាដំរីប៉ណ្ណឹងចុះណាបងណាប់ចិត្តទាំងអស់គ្នា friend ទាំងអស់គ្នាចាប៉ណ្ណឹងចុះហើយផ្ញើសេចក្តីនឹករលឹកសบายសុខសบายទាំងអស់គ្នាផ្ញើផ្ដាំសួរសុខទុក្ខផងទាំងអស់គ្នាណាចាអរគុណ